ឈប់ឬក៏បន្តបើនឹងល្អដែលយើងជឿជាក់ប្រឹងស្មងស្មឹងប្រែងជាគ្មានដំណឡើយពេលរូបអូនលំបាកមានបងម្នាក់អាចនៅជួយថ្លែងមិនសូមអ្វីក្រៅពីចង់ក្បែរតែគ្រប់យ៉ាងប្រែក្រឡាំងអ្នកចាស់អូននៅតែស្នេហ៍នៅនឹកគេនៅជួបគេស្រឡាញ់គេនឹងមែនទេមិនចាំបាច់កូនត្រឡប់ជួបគេវិញចុះបើខ្វះមិនបានមិនចង់ឈឺក៏មិនចង់រំខានមិនចង់បានស្នេហ៍បែបនេះបើគេនៅតែល្អជាងស្នេហ៍បងធ្វើអ្វីឬទុកបងក្រាន់កំដរពិសេសចាំជូតទឹកភ្នែកឲ្យស្រីពេលខ្លៃឆ្លោះនឹងគេមិននឹងរឿងមួយនេះដែលចាប់ដើមបញ្ជាបេះដូងឲ្យបាញ់ឈប់តែពីបាញ់ធ្វើបាញ់ភ្នែកកាន់តែឃើញកាន់តែច្បាស់នៅគ្រប់ត្រូវធ្វើភ្លឺរហូតចាំណាតែគ្រប់យ៉ាងប្រែក្រឡាំងអ្នកចាស់អូននៅតែស្នេហ៍នៅនឹកគេនៅជួបគេស្រឡាញ់គេនឹងមែនទេមិនចាំបាច់កូនត្រឡប់ជួបវិញចោលបើខ្វះមិនបានមិនចង់ឈឺក៏មិនចង់រំខានមិនចង់បានបែបនេះបើគេនៅតែល្អជាងស្នេហ៍បងធ្វើអ្វីឬតបអស់ក្រំតំដោពិសេសចាំជួយទឹកនៃអោស្រីពេលខ្លៃឆ្លោះនឹងគេត្រឡប់ជួបគេវិញចោលបើខ្វះមិនបានមិនចង់ឈឺមិនចង់រំខានមិនចង់បានស្នេហ៍បែបនេះបើគេនៅតែល្អជាងស្នេហ៍បងធ្វើអ្វីឬតបក្រាន់កំដរពិសេសចាំជួយទឹកភ្នែកឲ្យស្រីពេលខ្លៃឆ្លោះនឹងគេសូមជម្រាបសួរទៅដល់បងប្អូនដែលទស្សនានៅទីផ្ទាល់ក៏ដូចជាអ្នកតាមគេថារីករាយជាមួយខ្ញុំបន្តទៀតជីវិតដែលកើតមកមានន័យគ្មានដំណោះស្រាយ
trono Chiwet min tae hui Chiwet tae skol tae rueng rai chong rai Chiwet kaet mok min nei Ruoh nei knong phiep sauk stai Trai kong ha ចង់ជុំពេលជីវិតដែលកើតមកមាននៃគ្មានដំណ័យចាប់ថ្ងៃអោយអងគុំនៅស្រណោះជាមិត្តល្អមិនខាន
ល្អមក